trip ទៅសៀមរាបនឹងចង់មួយឆ្នាំលើវាមិនតែ episode 2គេនឹងចេញចង់3ឆ្នាំក្រោយទេមិនចេញ episode 2ព្រោះអ្នកធ្វើនេះវាមិនអ្នក professional ធ្វើតាមអារម្មណ៍អីចឹង episode 1នឹងជួយធ្វើ episode 2នឹងទុកចោលអញ្ចឹងតែដោយសារ memory វា full អញ្ចឹងត្រូវធ្វើដែរធ្វើឲ្យទៅស្រួលលុបចោលតែមើលវីដេអូនេះវាមានច្រើនទៀតវាមានតែ2 3វីដេអូហើយ voice over នេះវាចេះតាម influencer របៀបនិយាយស្រួលស្រួលខ្ជិលនិយាយច្រើនពេកគ្មានឯណាបើបង 50,000 អូន 50,000 ដាក់ពីថ្ងៃអីទេនិយាយទៅនិយាយហ្មងចឹងថ្ងៃទី2ហ្នឹងតពីពេលមកបាញ់ទឹកបាញ់អីហ្នឹងនិយាយទៅប្លែកឃើញមនុស្សច្រើនសបាយអូចូលឆ្នាំខ្មែរហ្នឹងថតមិនតិចហើយដាក់ទូរស័ព្ទចូលស្បងខ្លាចបាញ់ទឹកហើយពេលផឹកវាលេងទឹកហើយផឹកឡើងនេះញ៉ាំបាយហើយញ៉ាំនៅសៀមរាបនិយាយទៅបាយឡើងហ្នឹងឆ្ងាញ់ហើយនេះអត់ដឹងឈ្មោះអីភ្លេចបាត់ហើយតែពេលហ្នឹងរៀង hangover ដែរតែញ៉ាំទៅវាគាត់ថាវាមានសុបហេចេញពីនឹងមកសារមន្ទីដូចជាវាមាន something ខ្ញុំភ្លេចបាត់ហើយប៉ុន្តែឥឡូវនេះអ្នកនរខ្ញុំនិយាយទៅដូចហ្នឹងគាត់ប្រាប់ថាផ្លូវនឹងសុកសុកគេកាត់អីអញ្ចឹងវាបាក់ជីមកអញ្ចឹងពេលមកដល់ហ្នឹងវារៀងស្ងាត់អត់ស្អើមានមនុស្សមានអីទេបោះបារាមានច្រើនមែនតើអានេះគាត់ទៅជាកន្លែងកាហ្វេប៉ុន្តែនៅក្រោយហ្នឹងគឺមានផ្ទះដាក់របស់បារាច្រើនជាងនេះទៀតខ្ញុំថាខ្ញុំនឹងសើចបទជំនាញនឹងឲ្យស្ដាប់ទៅពេលស្ដាប់មានអីម្យ៉ាងលក្ខណៈ vintage ចឹងហើយនៅក្រៅនេះវាមានអាស្អីងាជាជំនាញដំបងគេលើភពលោកអីទៀតនិយាយទៅរបស់ទាំងអស់ហ្នឹងសើចតែវា real វាអត់មានលក្ខណៈថាគេយកមកដាក់អីតាំង fake អីសិតរបស់គាត់ប្រមូលផ្ដុំអារបស់ពីមុនមកមានច្បាប់មានអីគាត់ថាថាតែគាត់ណាលើកនេះដឹងមិនទេគាត់ថាផ្លូវហ្នឹងគេដោគេស្អីធ្វើអីចឹងអត់ស្អីមានអ្នកមកមើលគេថាមកមើលដោយសារតែមាន guy ឯងមានអ្នកស្គាល់មិនមកបើអ្នកធំដើមមកទេចឹងវាធ្វើបើគាត់មែនព្រោះខ្ញុំមកនោះអត់មានមនុស្សទេចឹងខ្ញុំដើមមើលទៅវារៀងប្លែកដែរមានទាំងម៉ូតូមានទាំងកង់មានទាំងមេកាមានទាំងអីគ្រប់យ៉ាងដែលវាពីជំនាន់មុនមែនតើណាចឹងខ្ញុំថតយកព្រោះដល់មកសៀមរាបទៅតែ Hop Street ហើយនេះសិត iPhone 11 12ហើយមានទាំងមេរកាយនិយាយទៅសើវោះមែនទេណាហើយឡើងឆ្នាំបុរាណមកហើយខ្ញុំឲ្យមិត្តភក្តិខ្ញុំថតថាអញដើរទៅលើហ្នឹងថតអញធ្វើអត់ដឹងខ្លួននេះចឹងតែស្រឡាញ់មែនកន្លែងហ្នឹងអីគ្រប់យ៉ាងវាមើលទៅនេះសិតតែរបស់តែគប់ប្រមូលដុំមកបានច្រើនមានទាំងលុយពីជំនាន់ដើមការឬក៏អាវុធអនុសាវរីយ៍ផ្សេងដែរគេមានពីមុនជំនាន់បរាងជំនាន់អីគ្រប់យ៉ាងពោតលន់ណុលអីហ្នឹងគឺគាត់ប្រមូលផ្ដុំមកហ្មងនេះគេជាវាយូរពេលយើងចូលសារមន្ទីរហ្នឹងនេះទៅវាអែមដែរចូលទៅវាស្ងាត់ហើយយើងបានចូលទៅភ្លាមទទួលអារម្មណ៍ជំនាន់ពីដើមច្រើនចង់ពីទៅសារមន្ទីរហើយយើងចូលទៅកន្លែងគេងយើងឆែកអាវហ្មងយកវ៉ាន់យយចេញមកវិញហើយពេលហ្នឹងអត់តន់ដឹងទៅណាទៅណីទេតែគេថាទៅប្រដាក់ញ៉ាំនំជក់មៀតនិយាយទៅ5ជីវិតឲ្យទៅស៊ីមៀតខ្ញុំត្រូវទៅកន្លែងញ៉ាំនំជក់នំទី1វាឆ្ងាញ់ទី2វាថោកហើយទី3វាឡើងលោកខឲ្យយើងជួចចិត្តហ៎វាបន្លែដាក់បានស្រីវាមានអាទឹកផ្អែមនេះទៀតវាចឹងនិយាយថាវាមិនដែរនៅហួងឲ្យបានស៊ីនំជក់ចឹងឲ្យជីវិតខ្ញុំនំជក់គឺជាអ្វីគ្រប់យ៉ាងគឺញ៉ាំបានហូបនិយាយទៅសុបដាគេហ្នឹងគឺវាល្អមែនតែម្ដងហើយពេលញ៉ាំនំជក់ហើយជិះមកប្រាសាទតាព្រំ
យើងមើលប្រាសាទមើលអីធម្មតាអញ្ចឹងហើយពេលនេះឡើងចង់ថតធ្វើអីណា travel alone ណាតែមិត្តភក្តិខ្ញុំទៅវាអីណា solo អីណាពាក់វិញតែខ្មៅក្រួយដែរអ្នកនេះដេញវាឲ្យវាទៅផុតឥឡូវវាទៅផុតហើយខ្ញុំធ្វើ drama ម្នាក់ឯងទៅចឹងបន្តបន្តខ្ញុំឈប់ record ហើយច្រើនទៀតហើយខ្ញុំមាន joy ហ្មងហើយអានេះគឺជាយប់ដែលខ្ញុំត្រូវចេញទៅទាំងយប់ហើយមុនចេញទៅហ្នឹងដោយសារចេញទៅយប់ម៉ោង12អីដែរអញ្ចឹងនៅ enjoy មួយ pop street គេលេងចេះទឹកលេងអីចឹងណាហើយពេលលេងម្ដងទេអញ្ចឹងយេ enjoy យើងមើលគេមើលឯងទៅហើយវាចប់តាមប៉ុណ្្នឹងហើយអរគុណដឹងអរគុណណាគេដឹងណាគេមើលទៅ